ចា៎សូមបងប្អូនអរគ្នាថ្ងៃនេះមកផ្លាយទៀតហើយខ្ញុំដឹងថាអបងប្អូនអ្នកនរគ្នាទាំងចាស់ទាំងក្មេងគឺគាត់នឹងចង់ដឹងហើយថាពេលរដូវកាលសង្គ្រាមលោកលើកទី2មិនខ្លះអញ្ចឹងបងប្អូនឥឡូវបងប្អូនចង់ដឹងថាមានអីខ្លះនៅក្នុងនេះបងប្អូនអាចតាមដានវីដេអូឲ្យដល់ចប់ខ្ញុំនិយាយប្រាប់គឺថ្ងៃហ្នឹងគឺយើងចូលទៅដល់ក្នុងរដូវពីសង្គ្រាមលោកលើកទី2ហើយពេលយើងចូលដល់ហ្នឹងគឺគេនៅក្នុងបន្ទប់ឲ្យយើងមើលអំពមីងបន្ទប់មកគឺគេមានដាក់slide ឲ្យយើងមើលនៅក្នុងហ្នឹងហ្មងគឺល្ងឹតស្លុបហ្មងពេលយើងចូលដល់តែដល់ពេលហើយគឺគេដាក់អាភ្លើងនេះដាក់អា slide ចូលនេះឲ្យយើងមើលថាមិនខ្លះចឹងណាអំពមីងហាក់វា move នៅលើជាងនៅលើ ceiling ហ្នឹងអញ្ចឹងណាបន្ទាប់មកគឺមានសំឡេងក្ដុងដាំងគេធ្វើដូចជាពេលដែលមនុស្សនៅក្នុងហ្នឹងហើយនៅខាងក្រៅគឺមានដូចថាខប់កភ្លើងខប់បែកអីនៅក្រៅអញ្ចឹងណាគឺគេឡើងដូចថាតែឡើងលន់ពេញនៅក្នុងអារុនហ្នឹងហ្មងអំពមីងហើយមានមនុស្សនិយាយអំពមីងដូចអំពមីងឃើញហើយលឺអញ្ចឹងនៅក្នុងនេះបន្ទាប់មកពេលយើងមកដល់ពេលគេធ្វើនៅឆ្នាំហើយគេបើកទ្វារនេះឲ្យយើងចូលហ្មងអំពមីងដល់ពេលគេបើកអាទ្វារឲ្យយើងចូលទៅហើយគឺខ្ញុំខ្លាចបងប្អូនអត់មានណាហ៊ានទៅទេគឺល្ងឹតខ្លាំងមែនតើល្ងឹតស្លុបហ្មងអញ្ចឹងខ្ញុំដាក់ពិលហ្នឹងកាន់មើលសិនអត់ហ៊ានចូលទៅទេតែនេះបងប្អូនហើយនេះអាកន្លែងនេះអត់ចូលទៅក្នុងអាទ្វារមិញណាអានេះនៅកន្លែងយើងនេះគេដាក់ចាំងភ្លើងមកនេះឡើងចំស្គាមមកឡើងភ្ញាក់ហ្មងអំពីអ្នកគ្នាគឺមាន soldier គេឈរទៅនឹងអញ្ចឹងឡើងភ្ញាក់នឹងគ្នាខ្លាចគ្រប់គ្នាតែនេះបងប្អូនខ្ញុំអត់មើលមនុស្សមកឈរអញ្ចឹងពីណាមិនខ្លាចតែគួរនេះមិនតែឡើងគួរឲ្យខ្លាចហ្មងខ្ញុំគេដាក់បើកភ្លើងអញ្ចឹងហើយអានមើលអានឹងចប់ហើយក៏គេបើកទ្វារយើងចូលទៅក្នុងរណ្ដៅនេះអញ្ចឹងណាគឺ it's about the Britain World War អានេះតាំងពីឆ្នាំ1939ហើយអារុននេះគឺពេលដែលមានតាហ៊ានគេចេញអញ្ចឹងណាដល់ពេលហើយយកដាក់មនុស្សនៅក្នុងហ្នឹងដើម្បី save ពីខាងក្រៅអញ្ចឹងណាពុំមានគឺមានគេតម្លាក់គ្រាប់បែកតម្លាក់អីអញ្ចឹងនៅក្នុងនេះគឺវា save ហើយអានេះគឺខ្ញុំឈរអានហ្នឹងអញ្ចឹងណាគឺនិយាយពីដូចថាគេត្រូវការមនុស្សមកដូចថាប៉ែតអីចឹងបើយើងជាប៉ែតអីគឺយើងចូលក្នុងហ្នឹងដើម្បីជួយសង្គ្រោះអ្នកដែលគេតំចូលមកហើយគេឈឺអញ្ចឹងណាពុំអ្នកគ្នាគឺគេលបួសឈឺអីហ្នឹងគឺគេត្រូវការប៉ែតត្រូវការអ្នកធ្វើម្ហូបធ្វើអីឲ្យអ្នកនៅក្នុងហ្នឹងញ៉ាំហើយនៅក្នុងហ្នឹងគឺថាមានមនុស្សច្រើនខ្លាំងមែនតើពុំមានគឺឡើងច្រើនដល់ថ្នាក់យើងដូចថាយើងអង្គុយដេកណាបងប្អូនហើយកន្លែងដៅហ្នឹងគឺគេសូវយកគេជីកឡើងវែងឡើងធំខ្លាំងមែនតើហើយដាក់មនុស្សនៅក្នុងនឹងច្រើនឡើងមកកណ្ដោពុំមីហើយដល់ពេលកន្លែងនេះពុំមីឃើញម៉ាក់ខ្ញុំគាត់យកដៃទៅប៉ះអាជាងហ្នឹងគឺឡើងលឿងហ្មងណាហើយឥឡូវគឺខ្ញុំនឹងទៅនិយាយពី fact បន្តិចបន្តួចពីអាកន្លែងហ្នឹងកន្លែង tunnel ហ្នឹង so អាកន្លែងផ្លូវរងក្រោមដីនេះគឺអានេះគឺនៅ Manchester ហើយគឺឈ្មោះវាគឺមានឈ្មោះថា Air Raid Shelter មួយគឺវាត្រូវបានសាងសង់ឡើងដើម្បីការពារសុវត្ថិភាពរបស់មនុស្សពីការបាញ់ឆ្មក់តម្លាក់គ្រាប់បែកពីលើមេឃពីលើយន្តហោះអំពីអ្នកគ្នាពីអាហ្នឹងគឺគេបានសាងសង់ឡើងនៅឆ្នាំ1939នៅពេលដែលសង្គ្រាមបានចាប់ផ្ដើម3អាផ្លូវក្រោមដីនេះគឺស្ថិតនៅទីក្រុង Manchester 4គឺវាអាចផ្ទុកមនុស្សរាប់ពាន់នាក់ដែលនីតិចម្រោកគឺគាត់ត្រូវការចម្រោកអញ្ចឹងណាគឺផ្ទុកបានមនុស្សរាប់ពាន់នាក់នៅក្នុងហ្នឹង5ផ្លូវក្រោមដីនេះគឺថាវែងសន្ធឹកខ្លាំងមែនតើគឺឡើងរាប់រយគីឡូម៉ែត្រហើយគឺវានៅក្រោមទីក្រុង Manchester ហ្នឹងហ្មងបងប្អូនណាដល់កន្លែងនេះគឺឡើងព្រឹសសបល់ហ្មងណាគឺឡើងវែងហើយធំខ្លាំងមែនតើកន្លែងហ្នឹងគឺមើលទៅខាងមុខហ្នឹងឡើងដាច់អត់ដាច់ចតុយភ្នែកហ្មងណាហើយនៅក្នុងហ្នឹងគេមានបន្ទប់មួយមានកន្លែងបន្ទប់ទឹកមានកន្លែងដូចថាធ្វើម្ហូបកន្លែងប៉ែតកន្លែងគេមានគ្រប់កន្លែងហ្មងពុំមានអ្នកគ្នាហើយខ្ញុំឡើងព្រឹសសបល់ហ្មងហើយបងប្អូនមើលនៅក្នុងហ្នឹងនៅគឺយើងនៅតែ3 4នាក់ម៉ែកូននៅក្នុងហ្នឹងទៅមីញហើយគឺអត់មានអ្នកគេមកទៀតហ៎គឺពេលយើងចេញទៅបានមានអ្នកចូលមកផ្សេងទៀតហ៎អញ្ចឹងគឺមានតែ3 4នាក់ម៉ែកូនយើងទៅគឺថាឡើងគួរឲ្យខ្លាចហ្មងណាហើយមើលមីញហើយបន្ទប់ឡើងបញ្ជាក់ខ្ញុំខ្លាចតែវិញដល់ពេលរកផ្លូវជាតិឃើញតែគេមានអាផ្លូវនេះផ្លាកឲ្យយើងចូលតាមផ្លូវណាអញ្ចឹងណាតែបងប្អូនហើយឡើងគួរឲ្យខ្លាចតោះឥឡូវខ្ញុំនឹងនិយាយ fact បន្តទៀតឲ្យពុំមីស្ដាប់ទី6ហើយបងប្អូនទាំងអស់គ្នាផ្លូវក្រោមដីហ្នឹងគឺគេបានធ្វើជាង84ឆ្នាំហើយបងប្អូនខ្ញុំអត់ជឿហ្មងឡើង84ឆ្នាំអាផ្លូវនេះម៉ែអើយទី7អាផ្លូវនេះគឺមានតាហ៊ានគឺគេធ្វើលឿនខ្លាំងមែនតើមកពីសង្គ្រាមអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងគឺគេធ្វើក្រោមដីហ្នឹងឲ្យលឿនអញ្ចឹងទៅមនុស្សអាចទៅច្រកនៅកន្លែងហ្នឹងបានទី8មានគ្រួសារយ៉ាងច្រើនដែលគេចូលមកប្រើផ្លូវក្រោមដីនេះនៅអំឡុងពេលវាយឆ្មក់ហើយទី9នៅក្រោមដីបងប្អូនអរគ្នាគឺក៏គេមានកន្លែង
ទ្វារបើកដើម្បីតែក្រៅសង្គ្រោះបន្ទាន់ដែលទុកថាមានភ្លើងឆេះនៅក្នុងនឹងគឺវារាលដាលអីឬក៏មានតាហ៊ានខាងផ្នែកផ្សេងទៀតចូលមកខាងក្នុងនឹងអីអញ្ចឹងទៅក៏យើងអាចរត់គេចក៏បានដែរគឺមានemergency exit អញ្ចឹងណាបងប្អូនគ្នាអញ្ចឹងគឺយើងអាចចេញទៅខាងក្រៅផ្លូវខាងក្រៅច្រកខាងក្រៅនឹងបាននៅពេល emergency ហើយសង្គ្រាមនេះគឺlasted រៀង long ដែរមកពីគឺវា lasted ជាង6ឆ្នាំបងប្អូនគ្នាតាំងពីឆ្នាំ1939ដល់ឆ្នាំ1945អញ្ចឹងគឺវា6ឆ្នាំហើយតែបើកើតពីមុនទៅដល់ឥឡូវគឺអាវ៉ាហ្នឹងគឺជាង84ឆ្នាំ84ឆ្នាំបងប្អូនគ្នាគឺថាឡើងរន្ធត់ខ្លាំងមែនតើគឺមនុស្សជាង70លានទៅ85លានអ្នកគឺបានស្លាប់នៅក្នុង World War 2 នឹងបងប្អូនគ្នាគឺច្រើនខ្លាំងមែនតើ70ទៅ85បងប្អូនគ្នាចាបងប្អូននេះគឺជាកន្លែងប៉ែតគឺនៅនឹងបានយូរខ្លាំងមែនតើហ្មងអានេះគឺជាកន្លែងប៉ែតកន្លែងគេវាស់សញ្ជាតិបេះដូងគឺមាន video មានអីអញ្ចឹងគឺថាតំណងខ្លាំងមែនតើបងប្អូនគ្នាគេធ្វើដូចពីជំនាន់មុនអញ្ចឹងណានេះគឺគេមានវាស់បេះដូងពីជំនាន់មុនមានរូបថតដាក់នៅលើនឹងឲ្យយើងមើលមានកដាស់ឯកសារពីលើនឹងអញ្ចឹងណាគេដាក់បិទលើអញ្ចឹងឲ្យយើងមើលអញ្ចឹងគឺថាតំណងខ្លាំងមែនតើហើយក៏ very educational as well ចាអំពុំមីងមើលតាមហ្នឹងទៅគឺឃើញថាមានរបស់ច្រើនគឺគេដាក់នៅតាមហ្នឹងគឺភាគច្រើនគឺមាននៅអាចំនួនហ្នឹងមែនគឺមាន time table 8អញ្ចឹងណាមិញអ្នកគ្នាថា8ដូរវេនគ្នាអញ្ចឹងទៅហើយនេះគេមានកៅអីមានបងអង្គុយឲ្យអ្នកជំងឺអង្គុយចាំ8អញ្ចឹងបងប្អូនហើយកន្លែងនេះគឺថារន្ធត់ខ្លាំងមែនតើមិនរន្ធត់ទេដូចថាគួរឲ្យខ្លាចមកពីយើងមើលពីអញ្ចឹងទៅមើលបងប្អូនខ្ញុំនេះបើយើងនៅក្នុងហ្នឹងម្នាក់ឯងជាប់នៅក្នុងហ្នឹងមិនមកទៅបងប្អូនអ្នកគ្នាជាប់តែ2ថ្ងៃហ្នឹងក៏ខ្ញុំ stress គឺខ្ញុំនេះហើយនេះបងប្អូនឲ្យគួរឲ្យខ្លាចហ្មងមើលគេនេះឡើង bad គេអង្គុយដេកអញ្ចឹងបងប្អូនគ្នាគឺថាឡើងនេះគួរឲ្យខ្លាចlike បងប្អូន imagine មើលថានៅក្នុងនឹងម្នាក់ឯងទៀតឡើងព្រឹកសបល់ហើយមែនតើហ្មងដល់ពេលយើងមើលអាក្នុងបន្ទប់នេះហើយក៏យើងបន្តដើរទៅខាងមុខទៀតនៅបន្ទប់ខាងមុខនេះគឺជាបន្ទប់ពីគេនេះបងប្អូនគ្នាខ្ញុំភ្លេចបាត់ហើយហ្នឹងហើយបន្ទប់ cooking បន្ទប់ធ្វើម្ហូបយើងនេះបងប្អូនយើងកំពុងទៅដើរទៅហើយបងប្អូនគ្នាគឺគេមាន remote ដែរបងប្អូនគឺពេលយើងចូលមកហ្នឹងគឺគេឲ្យ2ហ្នឹងហើយគេឲ្យយើង2យើងអាចយក remote ហ្នឹងយកទៅដាក់ជាប់អាកន្លែងពណ៌ blue ពណ៌ yellow បងប្អូនគ្នាពណ៌លឿងខ្ញុំដាក់មិញហ្នឹងពេលខ្ញុំយកអា remote នេះយកដាក់ tele ហ្នឹងយកដាក់នៅអាកន្លែងពណ៌លឿងនោះឃើញបងប្អូននេះអាកន្លែងបងខ្ញុំក៏ដាក់នេះពេលយើងយកទៅដាក់កន្លែងពណ៌លឿងទៅគឺវាលឺសំឡេងចេញនិយាយឲ្យយើងថាប្រាប់ថាកន្លែងហ្នឹងមិនខ្លះអីមិនខ្លះចឹងទៅដល់ពេលឥឡូវគឺយើងមកស្ដាប់អាកន្លែងធ្វើម្ហូបថាមិនខ្លះចឹងណាបងប្អូនគ្នាចាស់គឺនៅក្រោមដីអញ្ចឹងគឺថាខ្ញុំមិនដឹងនិយាយមិនគឺយើងដឹងតែ stress ហ្មងបងប្អូនគ្នាបើខ្ញុំនៅម្នាក់ឯងណាហើយគឺខាងទាំងពីរបងប្អូនទាំងអស់គ្នាគឺឡើងវែងហើយធំខ្លាំងមែនតើហើយពេលមកខ្ញុំចូលមកដល់កន្លែងធ្វើម្ហូបកន្លែង kitchen គេនេះគឺគេមាន support មានផ្លែមានអីចឹងណាបងប្អូនគ្នាថា woman wanted ចង់ទៅបើក ambulance ទៅបើកឡានសង្គ្រោះបន្ទាន់ទៅធ្វើម្ហូបទៅធ្វើជាប៉ែតអីចឹងណាបងប្អូនគ្នាគឺគ្រប់សពហើយគេត្រូវការមនុស្សដើម្បីទៅ volunteer ចឹងណាបងប្អូនគ្នាហើយបានលុយអីទៅគឺមកជួយហ្នឹងណាហើយនេះគឺជាកន្លែងធ្វើម្ហូបអ្នកខ្លះក៏គេចង់មកជួយធ្វើម្ហូបធ្វើអីឲ្យអ្នកដែល need អញ្ចឹងទៅគឺគេមកធ្វើអញ្ចឹងណាបងប្អូនគ្នានេះគឺមាន oven នេះ oven គេបងប្អូនគ្នាហាប់ដុតមិនសិនដុតនំប៉័ងដុតអីហ្នឹងបងប្អូនតំណងខ្លាំងមិនហើយលយខ្លាំងមែនតើគឺអាកន្លែងនេះគឺលយខ្លាំងមែនតើគឺវាដូចថា aspirational មិន aspirational គឺថាវា educational គឺយើងដឹងពី World War 2មិនអញ្ចឹងណាយើងទៅឈរអានទៅមើលអីចឹងបងប្អូនគ្នាគឺលយខ្លាំងមែនតើចាំពុំមីងអរគ្នាឥឡូវខ្ញុំនឹងឈប់និយាយហើយក៏ខ្ញុំឲ្យពុំមីងមើលទស្សនភាពនៅក្នុងហ្នឹងថាមិនខ្លះចឹងណាពុំមីងអរគ្នា enjoy cover lie down if you're home and then toilet flushing Tutup bola ni. Yeah, it's mad. Ai kata kau ya? no Oh, mula lain ni nak. Kek kau ni kek. Ni tutup nak. Oh, this is for you take your top off. But you've got to be 16. Oh my god, I don't know. There you go.
No, I don't want to take a talk. Like, just close it. Yeah. Oh, other one. Maybe go around. Kelly, come here. No, no, this one. Carry on. There. Dry your eyes. No, it can be quite Come on. Date hotel. Look out for entertainment later. Sing songs. Maybe darts. Here at the Plaza Entertainment. Come on. There. Better now. You're all looking together down here. I know. See those folks over there with the street name on the cardboard sign? I'll bet some of your neighbours are here too. Come see if we can find the name. Oh. That's great. Is this She's sweating. She's sweating. Come on. It's so cold in the house. It's cold. What is this? I am sorry, son. You can't bring your dog down here with you. No pets allowed. Okay. You need to go speak to your pet. Oh, yeah, here. It's there. You see that from the... Oh yeah, that's why we came. And then the wind came. Thanks for the time. Nên nghĩ muốn những cái sign frame này cái miếng Weapon, aircraft. Look, there's thousands of people here. Ồ, anh ấy lên cái tục đại Why are these three there? này I really want to go to the escape room. I do. miên à Yeah, mấy chụp này lại thay chụp. Wait, can Tôi we không go? muốn cả con này muốn à? Yeah. Can we go to the next one? Oh my god. It's so dark. nói tao It's not dark. ចាំបងប្អូនអ្នកគ្នាបន្ទាប់ពីយើងចាញ់ពីក្រោមដៃនេះហ្នឹងក៏យើងមកកន្លែង shopping mall នេះពេល shopping mall នេះអញ្ចឹងគឺបងខ្ញុំអាទូចនោះគឺគាត់ឃើញគេជិះនេះបងប្អូនអ្នកគ្នាទៅជុំវិញហ្នឹងគឺក៏គាត់មកចង់មកលេងហ្នឹងអញ្ចឹងក៏ខ្ញុំចូលទៅក្នុងហ្នឹងមួយគាត់អញ្ចឹងណាហើយផ្សារគេកន្លែង shopping ហ្នឹងគឺថាធំខាងមែនតើបងប្អូនអ្នកគ្នាគឺមាន shop គ្រប់កន្លែងហ្មងណា shop អីក៏មានដែរនៅក្នុងហ្នឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបងប្អូនអ្នកគ្នាខ្ញុំសូមអរគុណបងប្អូនច្រើនដែលបានចូលរួមមើលវីដេអូនេះហើយបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like ហើយបើអត់ទាន់ចុច follow ទេគឺខ្ញុំសូមចុច follow ម្នាក់មួយផងខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថែមទៀតហើយបងប្អូនក៏អាចឃើញខ្ញុំពេលដែលខ្ញុំផុសអីថ្មីៗដែរខ្ញុំសូមអរគុណបងប្អូនច្រើនដែលបានមើលវីដេអូនេះបាយបាយ Adios amigos